Honda Dream 2027មួយថ្ងៃនេះខ្ញុំអត់ថតទេបងប្អូនដោយសារតែមានបងប្អូនយើងគាត់បង្ហោះច្រើនតាមបណ្ដាញសង្គមណាចឹងថ្ងៃនេះខ្ញុំមាន3រូបភាពនៅខាងលើឲ្យបងប្អូនចូលរួម comment ថាតាម3ហ្នឹងមួយណាដែលបងប្អូនគិតថាមួយណាស្អាតជាងបាទមួយណាចេញទៅបងប្អូនពេញចិត្តជាងចឹងរូបទី1បងប្អូនមើលខាងលើទៅបាទមានអឺបាទកម្មផ្ទះបាទតែវាដូចជាសង់13នេះបាទនៅខាងលើហើយរូបទី2គឺរូបបាទដូចជីហ្នឹងមាន AI មាន Smart TV លយមែនតើបាទមាន LED app ហើយរូបទី3គឺប្រាំងបូមដែរហើយតាមនេះគឺបាទអានេះខ្ញុំមក download ពី website ពីបងប្អូនអស់គ្នាដែរណាបងប្អូនតោះចូលរួមតមតិរបស់គ្នាថាតាំងពី7វាយ៉ាងណាដែរបាទហើយខ្ញុំក៏បានផុសនៅក្នុង page ខ្ញុំមួយដែរព្រោះដូចអសោះទៅ13មានបងប្អូនយើងគាត់ comment ឥឡូវថ្ងៃនេះខ្ញុំសូមអាន comment ជូនបងប្អូនយើងបន្តិចបាទគាត់បងប្រុសបាទវិរៈគាត់ថាបងសូមឲ្យម៉ាស៊ីនតាំងតិចមកបាទកូនអសោះ27ចេញមកឆ្នាំនេះដល់តាំងឲ្យបងប្អូនសូមបារម្ភបងសារ៉ានគាត់ថាចេញមកតម្លៃវិញអត់គិតថាមួយគិតថាក៏3000ណា3000ល្អនេះជួយឲ្យបងប្អូនយើងគាត់រៀបលុយមកទិញវាធូរតែបើតម្លៃអត់តាំងពេកព្រោះការចេញដំបូងក៏ខ្ទង់ចិត្ត3000ដែរមកចេញ27គឺថាវា3000លើចេញដំបូងណាតែវាអាចចេញចុះវិញហើយខុសតែ2000ផ្ដើមទៅមានបងសុពន្ធវិយាក៏គិតថាខ្ញុំគិតថាអត់គ្មានថ្ងៃចេញប្រាំងបូមទេបាទអាចអាចអាចអត់ចេញមែនបាទចេញចេញនៅខ្ញុំមិនដឹងដែរអឺបងសុភ័យបងខ្ញុំគាត់ថាសូមឲ្យអឺស្លាកហ្នឹង27ហត់ម៉េះហើយមានបងប្រុសប្រុសពេជ្រគាត់ថាមែនហើយបងល្មមមកឲ្យមានប្រាំងបូមបាទឥឡូវគេដើរដល់សម័យអេលៀនអស់ហើយទៅខ្មែរនៅសម័យដៃទៅសើបាទតើជាងបងប្អូនថ្ងៃនេះអឺហាងម៉ូតូរថយន្តខ្ញុំមានតែប៉ុណ្្នឹងទេហើយបងប្អូនមានមតិអីក៏មិនទាំងអស់ទេថាតាំង27រូប3ទាំងលើនោះមួយណាស្អាតជាងបងប្អូន comment មក